កំព្រាកាលពីព្រេងនាយមានបុរសអ្នកស្រែម្នាក់ប្រកបរបរចិញ្ចឹមជីវិតតែនឹងដាក់ចុចយកត្រីមកលក់ដូរតែប៉ុណ្ណោះបុរសនោះមានកូនប្រុស2នាក់កូនបងអាយុ13ឆ្នាំនិងកូនប្អូនអាយុ11ឆ្នាំក្រោយពីប្រពន្ធគាត់ស្លាប់ទៅកូនរស់នៅជាមួយនឹងកូនទាំង2នាក់ហើយរកស៊ីចិញ្ចឹមកូនតែនឹងដាក់ចុចដដែលវេលាដែលបុរសនោះទៅព្រៃរកវល្លិផ្ដៅធ្វើជញ្ញគាត់តែទៅយកកូនបងទៅជាមួយឯកូនប្អូនទុកឲ្យនៅចាំផ្ទះថ្ងៃមួយកូនប្អូនមានសេចក្តីចង់ដឹងពីការដែលឪពុកទៅព្រៃបោចវល្លិផ្ដៅធ្វើចុចពេកណាថាតើឪពុកធ្វើដូចយ៉ាងណាខ្លួនមិនដែលឃើញសោះពុកខ្ញុំមិនហ៊ានទៅផ្ទះតែម្នាក់ឯងទេខ្ញុំខ្លាចណាស់សូមពុកយកខ្ញុំទៅព្រៃជាមួយផងបើកូនខ្លាចមិនហ៊ានទៅផ្ទះម្នាក់ឯងអញ្ចឹងកូនទៅព្រៃជាមួយនឹងពុកចុះពេលទៅដល់ព្រៃឪពុកក៏ខំប្រឹងរកបោចវល្លិផ្ដៅបានហើយយកមកពុះជ្រៀកធ្វើចម្រៀកតូចៗរំំនឹងធ្វើជាសរសៃចុចហើយគាត់ក៏រែងធ្វើជាចុចទៅកូនបងដែលធ្លាប់ទៅតាមឪពុកទៅព្រៃជារៀងរាល់ថ្ងៃមិនដឹងថាឪពុកធ្វើចុចយ៉ាងណាឡើយព្រោះមិនដែលយកចិត្តទុកដាក់នឹងការងារនោះសោះគ្រាន់តែបានឃើញចុចជាប់ត្រីប៉ុណ្ណោះឯកូនប្អូនដែលទៅតែនឹងបានទៅតាមក្នុងថ្ងៃនោះក៏ខំពិនិត្យមើលឪពុកធ្វើចុចចាប់តាំងពីកាន់កំបិតយកទៅកាប់វល្លិផ្ដៅរហូតដល់កើតជាចុចយកទៅដាក់ត្រីជាប់បានត្រីហើយយកត្រីមកដុតមកអាំងចម្អិនជាចំណីអាហារជួនជាថ្ងៃមួយនោះឪពុកភ្លេចមិនបានយកដៃភ្លើងទៅជាមួយគ្មានអ្វីនឹកមកកាត់ភ្លើងអាំងត្រីឲ្យកូនបរិភោគក៏ទៅកាប់ឫស្សីស្ងួតពីកំណាត់យកមកកូតនឹងគ្នាឲ្យតតែក្តៅកើតជាភ្លើងឆេះបានហើយបង្កាត់អាំងត្រីឲ្យកូនទាំង2នាក់បានបរិភោគចំអាតផ្ទៃមួយពេលទៅចំណែកកាលក្រោយមកឪពុកមានជំងឺជាទម្ងន់ហើយក៏ស្លាប់ទៅបន្សល់នៅកូនទាំង2នាក់ឲ្យកំព្រារញងអត់មានមេបានិងចិញ្ចឹមបីបាច់ថែរក្សាពុកស្លាប់ចោលយើងហើយបងពឹងកុំស្លាប់ចោលពួកយើងអីតែពួកយើងមានអ្នកណាទីពឹងទៅពឹកកូនទាំងពីររស់នៅដោយទ្រព្យបន្តិចបន្តួចដែលសល់ពីឪពុកមិនយូរថ្ងៃខែប៉ុន្មានក៏អស់ទ្រព្យនោះទៅបងអើយកាលពីដើមយើងបានឪពុករកស៊ីទំនុកបំរុងចិញ្ចឹមយើងទាំង2នាក់យើងអត់មានសេចក្តីព្រួយលំបាកអ្វីឡើយចាំតែបរិភោគស្រាប់ឥឡូវនេះឪពុកយើងស្លាប់ចោលយើងទៅហើយហើយយើងទាំង2នាក់ទៀតសោតក៏មិនទាន់ពេញកម្លាំងល្មមនឹងរកស៊ីចិញ្ចឹមជីវិតបានដោយខ្លួនឯងនឹងទៅរកស៊ីឈ្នួលគេក្រែងគេមិនព្រមទទួលពីព្រោះយើងជាមនុស្សកំព្រាអនាថារកទីពឹងគ្មានគេមិនហ៊ានឲ្យនៅជាមួយព្រោះតែគេមិនទុកចិត្តយើងបើដូច្នេះតើបងគិតយ៉ាងណាឲ្យបានរស់នៅជាមួយនឹងគេឯងយើងđãសុំទានគេឬដូចម្ដេចណាខ្ញុំមិនទៅសុំទានគេទេខ្ញុំខ្មាស់គេណាស់សឹកចិត្តស្លាប់វិញបងអង្ការយើងនៅតែបន្ទប់ដៃល្មមតែថ្ងៃនេះថ្ងៃស្អែកគ្មានអង្គដាំបាយបរិភោគទេយើងđãសុំទានគេឬដូចម្ដេចណាខ្ញុំមានដៃ2ជើង2មានគំនិតមាយាទដូចអ្នកទាំងពួងដែរតាអើប្អូនមិនកាយគិតយ៉ាងហ្នឹងពិតមែនតែមានដៃ2ជើង2និងមានគំនិតមាយាទដូចអ្នកទាំងពួងមែនតែខ្លួនយើងនៅតូចណាស់ក៏មិនអាចទៅរែកពុនកាប់កលលីសែងអ្វីនឹងគេបានឡើយបងអើយសត្វចាបវាមិនចេះទៅរែកពុនលីសែងអ្វីនឹងគេដែរទេមិនក៏វាចិញ្ចឹមខ្លួនវារស់ហើយថែមទាំងចិញ្ចឹមកូនវាទៀតផងហើយកូនវាទៀតសត្វធំឡើងរកស៊ីដូចមេវាទៀតបានហើយចុះបងមិនក៏មិនគិតដល់ការងាររបស់ពុកយើងផងណែលាក់បាំងអីកាលពីខ្មោចឲ្យនៅរស់គាត់រកស៊ីចិញ្ចឹមយើងតែនឹងដាក់ចុចប៉ុន្តែបើមិនដឹងថាគាត់ធ្វើចុចយកទៅដាក់ត្រីយ៉ាងណាទេបងចាំតែឆ្អិនតែម្យ៉ាងប៉ុណ្ណោះម្យ៉ាងទៀតការគាត់យករបស់អ្វីមកធ្វើចុចក៏បងមិនចាំហើយគាត់ធ្វើដោយម្នាក់នោះមានសន្តានបែបណាមកក៏មិនចាំទាំងអស់ឲ្យបងធ្វើដោយម្នាក់កាត់ទៅឃើញតែការសុំទានរកស៊ីឈ្នួលគេនឹងហាយដូចជាស្រួលគ្រាន់បើអូនហាយចាស់តម្រាំយើងធំល្មមរកស៊ីខ្លួនឯងបានទេបងខ្ញុំមិនទៅសុំទានស៊ីឈ្នួលគេទេខ្មាស់គេណាស់ពីព្រោះពូយើងមិនអាចសុំទានគេទេបងគិតមើលតែបើមានអ្នកសម្បល់ចិត្តល្អដាក់ទានឲ្យយើងក្តីការគេឲ្យរបស់មកឲ្យយើងនៅដៃគេយើងយកដៃទៅទទួលទានគេចុះដៃជាដៃជើងជាជើងមាត់ជាមាត់ដូចគ្នាទាំងអស់មិនក៏គេគ្មានដៃសំពះមាត់គេមិនហ៊ានសុំអានអ្វីតែដៃជើងមាត់យើងជាងគេម្លេះមកគិតមើលចាប់បងថាប៉ុណ្ណេះខុសឬត្រូវបាទដូច្នេះបងចាំការងាររបស់ពុកយើងដែរ
បាទមិនអីទេបងពូនចាំទាំងអស់បងកុំព្រួយឪពុកក៏ទុកកំបិតព្រាមួយដែរតែយើងព្រួយអីសពបាក់គ្រាន់ចិញ្ចឹមជីវិតមួយប៉ុណ្ណោះបើយ៉ាងណាយើងគិតការងារឪពុកយើងទៅចាស់ ឯប្អូនជាក្មេងកំព្រាមានប្រាជ្ញាក៏ចាប់ផ្ដើមរកកាប់ផ្ដៅយកផ្ដៅមកធ្វើជញ្ញហើយយកទៅដាក់ត្រីបានដូចបំណងហើយបងប្អូនទាំងពីរនាក់រកត្រីបែបនេះជារៀងរាល់ថ្ងៃបានត្រីយ៉ាងច្រើនឥតខ្វះឡើយ ឪពុកឯងក៏ចាស់ធ្វើចិត្តដាក់ត្រីតែប៉ុណ្ណោះឯសង្អាទៀតគាត់ដាក់ជិញមិនបានឡើយឃើញថាប្រាជ្ញាគាត់នៅខ្សោយណាស់តែដូច្នេះអញរកវិធីនឹងដាក់ចិត្តសត្វបន្តិចមានសត្វជ្រូកព្រៃឈ្លូសរមែងជាដើមបងជាគិតត្រូវដាក់ចិត្តអាព្រៃវិញក្រែងលោជាប់ជ្រូកព្រៃឈ្លូសរមែងសត្វធំមានសាច់ច្រើនណាស់បងឯងស្លាច់តែឯងទៅចោះបងតាមឯងទាំងអស់ ហើយក៏បណ្ដាគ្នាពីរអ្នកបងប្អូនចូលទៅក្នុងព្រៃស្រោងជាទីរហោឋាន អូនណាបងស្រេកទឹកណាស់រកទឹកអាណាផឹកបានកាលពុកយើងរស់នៅបើគាត់ទៅទីណាដែលគ្មានទឹកគាត់តែងតែជីកដីត្រង់កន្លែងណាសាមយូរទៅនឹងជីកទឹកបានបើដូច្នេះបងជីកលើមើលជីកអាណាកាតរបស់បងអស់កម្លាំងយ៉ាងនេះបើដូច្នេះចាំដើរទៅខាងមុខបន្តិចសិនក្រាញ់លោជួបប្រទះទឹក ដើរបានបន្តិចទេក៏ជួបប្រទះត្រពាំងមួយមានទឹកថ្លាពោរពេញទៅដោយផ្កាឈូកផ្លែឈូកបងប្អូនទាំងពីរនាក់ក៏នាំគ្នាងូតទឹកផឹកទឹកបានផ្លែឈូកស៊ីតាមសប្បាយហើយក៏សម្រាប់នៅក្បែរមាត់ត្រពាំងនោះមួយស្របោះ លុះមានកម្លាំងល្មមនឹងដើរទៅទៀតបានក៏នាំបងប្អូនដើរទៅដល់ព្រៃធំមួយឈ្មោះព្រៃហមពៀនព្រៃនោះមិនដែលមានមនុស្សណាទៅដល់ទេហើយបានឃើញពួកសត្វមរឹកជាច្រើននៅអាស្រ័យក្នុងព្រៃនោះ បងយើងឈប់នៅក្នុងព្រៃនេះហើយមើលទៅនៅក្នុងព្រៃនេះសម្បូរមរគីណាស់យើងគិតធ្វើថ្នាក់មួយនៅលើចុងឈើដើម្បីសម្រាកហើយរកផ្ដៅមកធ្វើចិត្តដាក់សត្វយកមកធ្វើជាចំណីអាហារ និយាយរួចហើយប្អូនធ្វើថ្នាក់ហើយឲ្យបងទៅអាស្រ័យលើថ្នាក់នោះទៅហើយខ្លួនទៅរកបោចផ្ដៃយកមកធ្វើជុចដាក់សត្វព្រៃហើយរៀបធ្វើជាចំណាចាជុំវិញព្រៃទុកតែផ្លូវមួយល្មមឲ្យសត្វនោះដើរចូលបានពេលនោះមានជ្រូកព្រៃមួយក្បាលដើរសម្ដៅពីនាយមកហាក់មិនកោតក្រែងអ្នកណាសោះវាដើរតាមចន្លោះផ្លូវដែលកុមារប្អូនបានចាហើយពេលដែលដើរដល់កន្លែងដាក់ជុញក៏ស្រាប់តែជាប់ក្នុងជុចរបស់កុមារជ្រូកនោះខំរើបំរាស់រនាលរើយ៉ាងណាក៏មិនរួចជុចរឹតរួនជ្រូកព្រៃនោះរត់ទៅតឹងខ្លាំងឡើងស្ទើរតែដកដង្ហើមមិនរួចមិនជួបប៉ុន្មានជ្រូកនោះក៏ដាច់ខ្យល់ស្លាប់បាត់ទៅ យេ កុមារទាំងពីរនាក់នាំគ្នាដោះអូសចេញពីជញ្ញកាត់យកអាំងឆ្អើរធ្វើជាអាហារបរិភោគពេលនោះដៃភ្លើងដែលដាក់ក្នុងហោប៉ៅអាវបងក៏អស់ប្រឆេះរលែងគ្មានអ្វីធ្វើភ្លើងនៅបង្កាត់អាំងឆ្អើរជ្រូកបងតកំណិតមិនដឹងគិតធ្វើយ៉ាងណាឯប្អូនជាក្មេងមានកំណិតបានដឹងជាក់ប្រកាសពីរបៀបដែលឪពុកធ្វើកាលពីពេលនៅរស់ កាលពីឪពុកយើងនៅរស់គាត់ទៅព្រៃគ្មានភ្លើងដុតអ្វីនោះគាត់កាប់ឫស្សីមកគួតគ្នាកាត់ជាភ្លើងបានបើដូច្នេះបងអាចចាំមិនចាស់ខ្ញុំទៅរកកាប់ឫស្សីស្ងួតយកមកគួតធ្វើភ្លើងឲ្យបងមើល ហើយកុមារប្អូនក៏ទៅរកកាប់ឫស្សីយកមកធ្វើតាមឪពុកកើតមែនហើយអាំងឆ្អើរជ្រូកនោះបានឆ្អិនបរិភោគក្នុងវេលានោះទៅកុមារទាំងពីរនៅអាស្រ័យក្នុងព្រៃនោះអស់កាលជាយូរដោយសេចក្តីសុខសប្បាយហើយរកស៊ីតែនឹងដាក់ចុចសត្វព្រៃតែប៉ុណ្ណោះរាត្រីមួយកុមារប្អូនបានឃើញដំរីស្ដមួយយ៉ាងធំដើរក្បែរផ្ទះនោះក៏មានបំណងចង់ស៊ីសាច់ដំរី ខ្ញុំចង់ស៊ីសាច់ដំរីណាស់ត្បិតមានដំរីមួយយ៉ាងធំធាត់ដើរមកក្បែរភ្នាក់យើងរាល់យប់ខ្ញុំគិតដាក់ចិត្តយកដំរីនេះបានតែប្អូនណាកុំដំរីនេះគឺធំខ្លាំងណាស់ប្អូនដាក់វាមិនជាប់ទេតែបើសិនជាវាដើរមកជាប់ចិត្តប្អូនមែនក៏វារើបំរាស់ខ្លួនទៅដល់រួចនោះវានឹងខឹងការបើវាខឹងហើយវានឹងមកព្រិចយើងឡើងខ្ទេចខ្ទីហើយជន់សម្លាប់យើងហើយស៊ីយើងជាចំណីអាហារមិនលែងឡើយមិនអីទេបងកុំព្រួយនៅឲ្យតែស្ងៀមទៅចោះចាំមើលខ្ញុំធ្វើចិត្តដាក់ដំរីនេះឲ្យថតបាន
ដំរីដែលមកសពរាត្រីឥតមានគិតក្រែងអ្វីសោះឡើយដោយគិតថាព្រៃនេះស្រេចលើវាហើយគ្មានអ្នកណាធំលើវាទៀតទេក៏ដើរតម្រង់មកកន្លែងដែលកុមារដាក់ជញ្ញស្រាប់តែចូលទៅក្នុងជុចជាប់ខ្លួនចង្អៀតណានក្តន់ខំបំរាស់នៅនាលស្រែកររំពងព្រៃយ៉ាងណាក៏មិនរួចមិនជូរប៉ុន្មានដំរីដាច់ខ្យល់ស្លាប់បាត់ទៅកុមារទាំងពីរនាក់បានឃើញដំរីជាប់ជុចស្លាប់ហើយក៏បបួលបងប្អូនបំពួកភ្លើងភ្នក់យ៉ាងធំដុតឆ្អើរដំរីវេលានោះក្លិនឈ្ងុយសាច់ដំរីក៏សាយភាយរហូតដល់ភពជាទីអាស្រ័យនៃស្ដេចយក្សដែលមានអំណាចលើពួកយក្សឯទៀតថ្ងៃនេះធំខ្លួនអ្វីក៏ឈ្ងុយឈ្ងុំម្លេះមានអ្នកណាឆ្អើសាច់ឯណាជឿបើដូចនេះអញនឹងទៅមើលក្រែងលោកបានមួយចំអែតពីព្រោះសាច់នេះក្លិនឈ្ងុយណាស់មើលទៅប្រហែលជាច្រើនផងបានជាធំក្លិនភាយមកដល់ទីនេះយ៉ាងនេះអញនឹងទៅគម្រាមស៊ីទាំងអស់កុំឲ្យអ្នកឆ្អើនេះបានវាស៊ីនោះហើយក៏ហោះឡើងលើអាកាសវេហារកមើលចុះឡើងឃើញផ្សែងហុយហុយត្រង់ព្រៃធំក៏ហោះចុះសំដៅទៅត្រង់កន្លែងផ្សែងនោះថ្ងៃនេះពិតជាមហាលាភហើយបានទាំងចំណីបានទាំងម្ចាស់បើដូច្នេះអញនឹងស៊ីដំរីមុនឬស៊ីក្មេងនេះមុនណាបើស៊ីដំរីមុនក្រែងក្មេងនេះវាភ័យនឹងអញរត់ទៅពុនបាត់ទៅបើអញនឹងស៊ីក្មេងគ្មានអ្វីគ្រាន់ធ្វើជាបង្អែមសម្រាប់លាងមាត់ខាងក្រោយហើយអញស៊ីដំរីមុនចុះទៅក្មេងខាងក្រោយធ្វើជាបង្អែមវិញទើបជ្រះមាត់ស្រួលយ៉ាអាក្មេងច្មកឯងមកពីណាដើរចេញឲ្យចាប់កុមារបងមានសេចក្តីផិតភ័យឥតឧបមាព្រោះខ្លួនស្គាល់ច្បាស់ជាជាក់ប្រកាសអំពីចាស់និយាយប្រាំថាជាក់ខ្លួនធំមានចង្គមពីរសម្រាប់ស៊ីមនុស្សលងតែមិនចេញវាចាប្រាប់ប្អូនឡើយមនុស្សនេះមកពីណារូបរាងធំគំរាំងក្មេងធំសស្ញាចប៉ុនចាប់កាប់ភ្នែកឡាក្លាត់ក៏ហំថ្លាដូចជាភ្នែកអាអួតស្បែកមុខក៏ក្រៀងក៏ក្រើមដូចស្បែកគីង្គួរដងខ្លួនដូចកបីដេកភក់សំឡេងក្រាក់ដូចទឹកដាល់នៅក្នុងរុនឆេដល់ពងមាត់ពុកចង្កាសមាមដូចបិស័យរាជភូតអានេះប្រហែលជាមិនខ្លាចកោតញញើតចិត្តអញទេបានជាហ៊ានមកនិយាយកំហែងដាក់អញដូច្នេះមិនអីទេអាឯងហ៊ានប្រហើនហ៊ានស៊ីដំរីអញអាក្មេងឯងនេះធ្វើដូចបានជាបានដំរីយកមកឆ្អើពេលនោះកុមារតូចបានឱកាសនឹងឆ្លើយតបចាក់វិញពួកឯងសួរចង់នឹងធ្វើអីគិតតែបរិភោគទៅចោលកុំចាំបាច់ចង់នឹងអីទេយើឲ្យចមកប្រាប់អញឲ្យឆាប់មកអញស៊ីទាំងឯងឥឡូវនេះហើយដំរីនេះវាដើរមកជាប់ចុចខ្ញុំយីឯងធ្វើដូចម្ដេចក៏ដាក់ដំរីបានឯងគិតថាកុហកអញទេក្រែងដំរីវាស្លាប់ខ្លួនឯងទេដឹងបើឯងនិយាយបញ្ឆោតអញយ៉ាងដូចនេះហើយបើឯងនិយាយឲ្យត្រង់មកហ៊ានតែកុហកអញនឹងស៊ីឯងឥឡូវនេះភ្លាមខ្ញុំមិនចេះកុហកទេពូឯងមើលចាស់ងើដូចខ្ញុំណែណ៎មែនបើពូឯងចង់នឹងសាក់ទៅចូលក្នុងជុចខ្ញុំលើមើលឯងប្រកាសជាដាក់ជុចដំរីនេះបានមែនទេដោយហេតុតែការមើលងាយថាបើជុចសរសៃរាងប៉ុណ្ណោះខ្លួនគ្រាន់តែកម្រើកក៏ដាច់ខ្ទេចខ្ទីដូច្នេះហើយក៏ត្បល់ក្បាលចូលទៅក្នុងជុចផុតដៃផុតជើងទាំងអស់ស្រាប់តែជុចរត់រួចទាំងខ្លួនដូចគេចាក់ស្រេះទោះខំបំរាស់នៅនាលយ៉ាងណាក៏ដោះមិនបានរត់យ៉ាក់ដែលធ្លាប់ពូកែយ៉ាងណាក៏ប្រមូលជុកមកអស់ថែមទាំងនឹកសូត្រមន្តរបៀនសិលសាស្ត្រដែលធ្លាប់ចេះធ្លាប់រៀនមកប៉ុន្មានក៏នៅតែរើមិនរួចពីជុចនោះរត់តែទាំងឡើងស្ទើរនឹងដាច់ខ្យល់រកតែនិយាយស្ដីមិនរួចលោកអើយកាពីដើមខ្ញុំគិតមើលដូចជាលោកថាមិនល្មមនឹងកម្លាំងខ្ញុំហើយតែសេចក្តីមើលងាយនេះហើយធ្វើឲ្យខ្ញុំស្ទើរតែស្លាប់ខ្លួនយ៉ាងនេះហើយនេះសូមលោកអាណិតខ្ញុំម្ដងទៅយកខុសឆ្គងម្ដងមួយថ្ងៃសូមលោកអធិស្ឋានឲ្យខ្ញុំរស់មានជីវិតផងអើយម៉េចឯងមិនជាអញទេឥឡូវនេះមកធ្វើជានិយាយថាឯសាច់ដំរីអញស៊ីហើយក៏នឹងស៊ីអញទៀតឯងខ្លាំងធំណាស់អញមិនយកអង្វរឯងទេលើកនេះអញគ្មានអីស៊ីទេម្ដងនេះអញនឹងស៊ីថ្លើមឯងនេះហើយចាំមកបងទៅកាប់រស័យមកធ្វើជាតំណាត់តថ្លឹមមកខូចទេអញស៊ីបងក៏ចុះពីថ្នេះមកទាំងភ័យញញីញញ័រដល់មកចិត្តប្អូនឃើញចាក់កាន់តែធំសបាមក៏រឹងរិតតែញាប់ញ័រឈប់បងកុំញ័រចង់ស៊ីសាច់វាពេកឈប់សិនចាំចិនសិនហេញ័រចង់អ្វីទៀតហើយ
កំញ័រពេកហើយស៊ីឆៅមិនឆ្ងាញ់ទេហាមពោះពងណាបង អូលោកម្ចាស់ថ្លៃអើយសូមលោកអាណិតខ្ញុំយកតែបនម្ដងទៅចុះខ្ញុំនឹងជូនកន្សែងបកកន្សែងបយឲ្យលោកមួយឲ្យតែលោកលែងខ្ញុំឲ្យតែបានរស់មានជីវិតត្បិតខ្ញុំជាស្ដេចយក្សគ្រប់គ្រងអាណាចក្រប្រជានុរាបើលោកឲ្យខ្ញុំស្លាប់ទៅសំតែស្រុករបស់ខ្ញុំអណ្ដោធានមិនខានឡើយទាំងកូនប្រពន្ធខ្ញុំពុំមានទីពឹងពាក់ដែរ ចុះឯងឲ្យកន្សែងមកកន្សែងបាយមកដល់យើងតាកន្សែងនោះបាក់បោយទៅនោះធ្វើឲ្យសម្រេចប្រយោជន៍ដូចម្ដេចខ្លះ តាមតែលោកចង់បានអ្វីបកមកបានតាមប្រាថ្នាបើចង់ឲ្យបាត់ទៅវិញគ្រាន់តែបោយថាទៅវិញចុះក៏ស្រាប់តែបាត់អស់តាមប្រាថ្នា ប្រកាសជាឯងឲ្យយើងមែនណា អើយមែនអើយ ឯងក៏ហក់អញទេដឹងបើឯងក៏ហក់តែឲ្យយើងធ្វើដូចម្ដេចទៅយើងមិនទុកចិត្តទេពីព្រោះឯងជាស្ដេចសោយរាជក្រៃរួចពីកណ្ដាប់ដៃយើងទៅបបួលរេពុលមកច្បាំងនឹងយើងវិញហើយបងយកកំបាត់បបន្លះសាច់វាអាំងស៊ីសម្រាន់សេចក្តីស្រេកឃ្លានមកស្បាក់សិនទេ អើលោកអើយសំទុកតែជីវិតឲ្យខ្ញុំផងចូលទៅខ្ញុំនឹងប្រគល់រីកទាំងឲ្យលោកព្រមទាំងកងពលទាំងឡាយខ្ញុំសូមរួចតែខ្លួននឹងព្រៃយើបត្រាបត្រីបានហើយខ្ញុំនឹងទៅធ្វើជាសេនារក្សាលោកទៀត បើឯងនិយាយទៀងត្រង់មែនហើយយើងអត់ទោសឯងចុះតែយើងមិននឹងថាឯងជាស្ដេចសោយរាជនគរណាចុះធ្វើមិនឲ្យយើងទៅតាមចិត្តនគរឯងបាន អើលោកអើយឲ្យតែលោកលេងខ្ញុំចុះខ្ញុំនឹងធ្វើតម្រូវជាលំអាតរហូតដល់នគរខ្ញុំបាន ឯងធ្វើតម្រូវបែបណា ខ្ញុំកាច់មែកឈើបោះហោហែតាមផ្លូវទៅកាលបើលោកអញ្ជើញទៅសូមលោកទៅតាមមែកឈើដែលខ្ញុំកាច់បោះនេះចុះ កុមារទាំងពីរក៏ព្រមដោះយក្សចេញពីជញ្ញឯយក្សបានរួចខ្លួនពីជញ្ញហើយក៏ក្រាបថ្វាយបង្គំកុមារទាំងពីរដើរទៅនគរខ្លួនវិញហើយយក្សកាច់មែកឈើជាដំរីដើម្បីជាទីសម្គាល់ដល់កុមារទាំងពីរប្រាណឥតមានកុហកភូតភរអ្វីឡើយ ណែអើយថ្ងៃស្អែកនេះមានក្មេងតូចៗពីរនាក់ជាក្មេងមនុស្សលោកនឹងមកដណ្ដើមរាជអញហើយបើឯងឃើញវាមកត្រូវតែខាត់កុំឲ្យវាចូលតែកុំធ្វើទុកទោមនឹងវាឡើយគ្រាន់តែស្រែកខាត់ក៏នៅបានហើយក៏ព្រោះតែក្មេងនោះវាពូកែណាស់អំបើអញមានរិទ្ធមានអំណាចយ៉ាងនេះទៅហើយក៏វាដាក់ជួយអញស្ទើរតែនឹងស្លាប់អសាអត់ការតែពួកឯងរាល់គ្នាខាត់វាលបងមើលសិនចុះបើខាត់វាមិនបានទេបើកផ្លូវវាចូលមកចុះ យក្សបានប្រាប់គ្រប់សេនាអ្នកចាំខ្លោងទ្វារទាំង7ជាន់សពគ្រប់ហើយក៏ចូលទៅក្នុងប្រាសាទសំងំដេកលក់ស្រមុកក៏ក្រានប្រតិពីឯកុមារបងប្អូនទាំងពីរនាក់ក៏បណ្ដាលគ្នាទៅនគរយក្សតាមដំរីមែកឈើលោកបានដល់ជួបនឹងពួកកងទ័ពមួយកងដែលនៅចាំខ្លោងទ្វារទី7នោះកុមារបងកាលបើឃើញយក្សច្រើនយ៉ាងនេះ ក៏ភ័យញាប់ញ័រស្ទើរនឹងបាត់ស្មារតី ណែបងកុំញ័រចង់ពេកឈប់កុំមកចង់កាប់ធ្វើបាបវាជប់កុំយ៉ាបងស្ទើរតែខន់មិនឈ្នះណាស់ហើយកុំញ័រចង់ពេកវាខ្លាចបងឯងហើយ ពួកទាហានយក្សបានលើកុមារនិយាយដូច្នេះក៏ខ្លាចរួញខ្លួនហើយក៏បើកផ្លូវឲ្យកុមារទៅដោយស្រួលរហូតដល់ទ្វារគម្រប់7ជាន់យក្សខ្លាចទាំងអស់ទើបនាំបងប្អូនទាំងពីរនាក់ឡើងទៅដល់ប្រាសាទយក្សឃើញយក្សកំពុងតែដេកស្រមុកខ្ទរប្រាសាទ យក្សឮសំឡេងកុមារតូចក៏ភ្ញាក់ដឹងខ្លួនឡើងក្រឡេកមើលទៅស្គាល់យក្សថាជាកុមារម្ចាស់ជញ្ញក៏ស្ទុះមកម្នាក្រាបថ្វាយបង្គំកុមារតូចទាំងពីរនាក់ហើយប្រាអាមាត្យឲ្យហៅពួកសេនាធិបតីនាម៉ឺនមុខមន្ត្រីព្រាបបរោហិនបណ្ឌិតកវីឲ្យចូលមកក្នុងបុរីយ៉ាងឆាប់ពួកយក្សរាជអាមាត្យនាម៉ឺនសពមុខមន្ត្រីទាំងអស់ក្រាបថ្វាយបង្គំកុមារទាំងពីរគ្រប់គ្នាឥតមាននរណាមួយហ៊ាននិយាយជំទាស់ដូចម្ដេចឡើយ អ្នករកគ្នាចូលក្រាបថ្វាយបង្គំស្ដេចមនុស្សទាំងពីរនាក់នេះហើយត្រូវតែគោរពកោតខ្លាចយកចិត្តទុកដាក់ឲ្យដូចជាខ្លួនអញត្បិតអញប្រគល់រាជឲ្យស្ដេចមនុស្សលោកនេះសោយរាជទៅហើយអញសូមតែរួចខ្លួនតែប៉ុណ្ណោះទេឯអ្នកទាំងអស់គ្នាត្រូវតែជ្រកកោនក្រមលុបបនស្ដេចមនុស្សលោកនេះចូល យក្សក៏បានប្រគល់ធីតារបស់ខ្លួនឲ្យជាមហេសីប៉ុន្តែកុមារប្អូនមិនសោយរាជខ្លួនឯងទេឲ្យបងសោយរាជជំនួសខ្លួនវិញព្រោះយល់ឃើញថាបងបានចិញ្ចឹមបីបាច់ថែរក្សាខ្លួនកុមារទាំងពីរនាក់រស់នៅជាសុខសប្បាយក្នុងនគរយក្សនោះរហូតអវសានកាលទៅហង